ទឹកសង្វឹងហ្នឹងបើសិនជាអាចទេបាច់ទេថ្ងៃនោះតែជួបជុំម៉ែឪយើងឯណោះហ្វាយអង្គមបាត់ជើងសាពះអីចឹងតែស្រង់ទឹកងុយទឹកឲ្យកត់ដាក់សាប៊ូឲ្យក្អូបមើលខ្ញុំដាក់ឲ្យក្អូបចុះយើងមិនដែលបានងុយទឹកឲ្យកត់ផងយូរហើយបើគិតអំពីគាត់មុជទឹកឲ្យយើងវិញមិនដឹងប្រមាណត្រឡប់ប្រមាណសាប្រមាណរយដងប្រមាណពាន់ដងហើយទេតាំងពីតូចមកណាខ្ញុំណាម៉ែងុយទឹកឲ្យណាម៉ែងុយទឹកឲ្យកូនអញ្ចឹងគឺបើគិតអំពីគុណស្រ័យរបស់គាត់ហ្នឹងវាច្រើនណាស់ខ្ញុំអើយមិនមែនតិចតូចទៅយើងមួយឆ្នាំងុយឲ្យគាត់ម្ដងពីរដងហ្នឹងទេអាហ្នឹងគឺច្រើនមែនតើអញ្ចឹងកន្លែងហ្នឹងកូនប្រុសស្រីគប្បីចាំបាច់ណាស់ខ្ញុំងូតទឹកឲ្យគាត់ខ្ញុំណាងូតទឹកឲ្យគាត់អឺថ្ងៃទី3នេះតើថ្ងៃទី3ហ្នឹងគឺថ្ងៃស្រង់ព្រះហើយហើយយើងជាកូនចៅប្រុសស្រីហ្នឹងគឺងុយទឹកឲ្យគាត់ចឹងទៅតើងុយទឹកឲ្យគាត់ព្រះហ្នឹងគឺព្រះរស់មាតាបិតាហ្នឹងចឹងដែរអានាពុកម្ដាយយើងនឹងឯងគាត់នៅរស់នឹងទៅងុយទឹកឲ្យគាត់ដោះសាប៊ូអីស្អាតបាទកក់សក់កក់អីឲ្យក្អូបមើលខ្ញុំមើលថែម៉ែដូចជាម៉ែមើលថែយើងចឹងណាកាលពេលយើងនៅពីក្មេងបានទេចង់បានអីក៏វល់តែម៉ែទិញឲ្យឃើញនេះដោយសារអីចង់ឲ្យកូនស្អាតកងដៃកងជើងខ្សែកហ៎ម៉ែទិញឲ្យមែនទេមែនបងកណាមចាណាម៉ែទិញឲ្យយ៉ាងនេះសុំលុយម៉ែទិញគ្រឿងលាបម៉ាក់កាយអីម៉ែសុកចិត្តឲ្យឲ្យតកូនឯងស្អាតកណ៎នេះប៉ុន្តែយើងនេះថ្ងៃនោះងុយទឹកឲ្យម៉ែបានស្អាតបាតអីចឹងទៅកណ៎នេះទៅវត្តអីក៏សាកសមចឹងដែរនឹងខ្ញុំកណ៎ណាដូចញាតិញោមខ្លះអូថ្ងៃធម្មតាមិនសូវទេព្រះអង្គថ្ងៃបុណ្យទានឲ្យកូនធ្វើបុណ្យឲ្យតុបតែងខ្លួនឡើងស្អាតខ្ញុំមើលមិនយល់ថ្ងៃខ្លះនឹងទៅវត្តរាល់ដងខ្ញុំសើចអីទេប៉ុន្តែថ្ងៃកូនគេធ្វើបន់ឲ្យនឹងគេនាំទៅអ៊ុតសក់គេនាំទៅគូសចើមគូសបបោកភ្នែកមើលលែងស្គាល់នឹងខ្ញុំកាលណាចុះគេមិនសើចបានមានពេលវេលាអីមកជួបម៉ែអីបានជួបម៉ែម្ដងមានអីខ្ញុំហើយគេនាំទៅម៉ាក់កាយេនាំទៅអ៊ុតសក់នាំទៅអាដៃណែផាត់មុខផាត់មាត់អីចឹងទៅខ្ញុំថ្ងៃសំលេងបំពែកហ្នឹងគេទិញឲ្យឡើងថ្មីចេះអានេះគេកាត់ឲ្យទៀតនោះណាណាតម្រូវម៉ែគេនោះអានេះអានឹងកតបកិច្ចទូនាទីកូនល្អខ្ញុំចូលឆ្នាំអញ្ចឹងចូលឆ្នាំហើយទទួលអាមើលការខុសត្រូវម៉ែឪនឹងហើយដែលថាសេរីសួស្តីនឹងវាកើតមានដល់យើងអញ្ចឹងណាខ្ញុំណាសេរីសួស្តីនឹងកើតមានដល់យើងអញ្ចឹងហើយចាំយើងទៅវត្តស្រង់ទឹកព្រះទាំងអស់នេះឃើញណាខ្ញុំណាអាប៉ុន្តែម៉ែឪយើងកុំភ្លេចណារៀបចំចាត់ចែងគាត់ទៅហើយបើសិនជាអាចដប់គាត់ទៅជាមួយតែហ្មងណាដប់គាត់ទៅជាមួយទៅស្រង់ទឹកព្រះដោះខាត់សម្អាតព្រះនៅពហិឯណោះណាឲ្យបានជ្រះថ្លាសុបាយចិត្តផងខ្ញុំនឹងចឹងវត្តខ្លះមិនមែនស្រង់ទឹកតែព្រះទេខ្ញុំគេស្រង់ទាំងទឹកលោកទៀតណាណាណាគេស្រង់ទាំងទឹកលោកឲ្យគេឲ្យប្រសង់គង់ជីជួអញ្ចឹងតែមកឃើញនៅគល់តែតឹងមានកណាប្រសង់គង់អីចឹងតែញាតិខ្ញុំគាត់កាន់ទឹកអោមិនអញ្ចឹងទេណាណាយកទៅស្រោចប្រសង់មិនមែនចេះហើយណាខ្ញុំស្រោចណាទៅចាក់អីចឹងទៅឲ្យលោកមានអីខ្ញុំណាទឹកខ្លះញាតិខ្ញុំគាត់ដាក់សិទ្ធិផ្កាទៀតណោះណា
ក៏រៀបចំបានស្អាតបាតរបស់គាត់ណាខ្ញុំណាណាស់មកឃើញនៅខាងកុលតឹងហ្នឹងមានគេរៀបចំស្អាតបាតរបស់គេខ្ញុំគាត់ថាប៉ុន្តែវត្តខ្លះហ្នឹងឃើញលោកថាគេរៀបចំអញ្ចឹងឬក៏អត់មកអត់ដឹងទេប៉ុន្តែបើរៀបចំអញ្ចឹងល្អខ្ញុំណាមានការស្រង់ទឹកជូនមេត្តាបិតាអាហ្នឹងក៏ជាព្រះដែរណាមកភាពបច្ចៈឲ្យបច្ចៈទៀតតែជាព្រះដែរព្រះក្នុងផ្ទះព្រះកន្លោងឬក៏ថាព្រះអរហន្តព្រះព្រំអីចឹងទៅអូខ្ញុំព្រះច្រើនណាស់មេត្តាបិតាហ្នឹងព្រះអង្គឲ្យឈ្មោះច្រើនណាស់ណាជាព្រះព្រំជាព្រះអរហន្តជាអីខ្ញុំជាព្រះកន្លោងអីចឹងទៅខ្ញុំកានេះមេត្តាហ្នឹងឯងជាទេវតាអីចឹងទៅចូលចៅឆ្នាំថ្ងៃគួរតែនឹកឃើញដល់ទេវតាគឺឪពុកម្ដាយយើងនឹងដែរហ្នឹងហើយហ្នឹងហើយអញ្ចឹងបានជាកន្លែងហ្នឹងសំខាន់ណាស់ទៅស្រុកហ្នឹងណាទៅស្រុកជួបម៉ែជួបឪគឺនឹកកលឹកកន្លែងហ្នឹងទៀតផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតកន្លែងហ្នឹងប៉ណ្ណឹងចុះឥឡូវជួបបងចូលរួមជាធោះបាត់តិចទៀតខ្ញុំណោះថ្ងៃនេះហើយមិនសូវដែលបានមកទេថ្ងៃសៅរ៍បានជួបរាល់ថ្ងៃសៅរ៍ថ្ងៃសៅរ៍ខ្លះរវល់បានជួបចឹងដែរខ្ញុំប៉ណ្ណឹងថ្ងៃនេះអត់ទេអ្នកមានជាធោះបត់អីប្រុសខ្ញុំចែកជូនដល់ញាតិញោមមិញហ្នឹងតាក់តងនឹងពិធីបុណ្យចូលឆ្នាំខ្មែរនេះត្រូវប្រព្រឹត្តល្អធ្វើល្អម៉ែឪគេហ្នឹងត្រូវជូនបាយទឹកគាត់ឲ្យត្រូវជៀសវាងឲ្យឆ្ងាយរឿងទឹកសវឹងឥឡូវជូនបងប្រុសតែម្ដងណាមានធោះបត់អីចែកជូនដល់ញាតិញោមយើងទាំងជាបន្តទៀតក៏សូមអញ្ជើញកាលកូននៅតូចកាលកូននៅតូចម៉ែងួតទឹកអើយខ្ញុំឥឡូវកូនធំកូនងួតទឹកអើយម៉ែជូននំចំណីប្រកាំងផងដែរតបគុណពុកម៉ែដែលមើលថែកូននឹកកាលស្រណោះកូននៅតូចខ្ចីថាមិនតដឹងក្តីទាំងបងទាំងប្អូនម៉ែឲ្យដោះបើទាំងយប់ស្ងាត់សូនមាត់បំទេកូនដៃយល់អង្រឹងនរណាវៃមកចចេះឲ្យមកមុំអើយយំនរណាវៃមកចចេះឲ្យមកមុំអើយយំកាន់ត្រីញ៉ាក់កន្ទ្រូចក្រូចឆ្មាកាន់តើរើរើរត់ទីងកាន់តើរើរើរត់ទីងតាទីងតាទីងរត់ទីងយប់ស្ងាត់ក្អាត់យំត្រហឹងក្នុងស្រែប៉ុន្តែពុកម៉ែមើលកូនប្រលឹងមិនទៅណាឆ្ងាយកូនភាំងមិនដឹងដេកក្បែរអង្រឹង
មិនហ៊ានទៅណាមួយថ្ងៃពងម៉ែងូតទឹកឲ្យកូនទាំងបងទាំងប្អូនម្ដងពីបីសាពុកម៉ែលំបាំងគាត់ក៏មិនថាប្រុងចិត្តមេត្តាលើកូនពុំងាយឥឡូវកូនសុំដងទឹកងូតជូនចំណៃចំនួនកូនជូនគ្រប់គ្នាដងទឹកអប់ផ្កាបុផានេនីកូនសូមវាន់ទីស្រោចទឹកពុកម៉ែបោះអត់ទាំងសាធុកសាធុកបានចប់បាត់ទៀតហើយញាតិខ្ញុំប្រុសមែនតែនទាំងបាត់នេះបាត់បាត់អីបងមិញកាកូននៅតូចអើកាកូននៅតូចកាកូននៅតូចម៉ែងុយទឹកឲ្យខ្ញុំមែនទេខ្ញុំម៉ែងុយទឹកឲ្យហើយងុយទឹកឲ្យក៏មានដែរមានអីតែម៉ែតែភាគច្រើនគឺម្ដាយច្រើនជាងបងហ្នឹងហើយព្រោះម្ដាយគេឲ្យនៅមើលផ្ទះណាចាំផ្ទះហើយមើលកូនហើយបើដោះកូនផងអញ្ចឹងគឺបាននៅក្បែរម្ដាយច្រើនជាងអញ្ចឹងគឺគេសរសេរថាធម្មតាងុយទឹកឲ្យច្រើនជាងណាមែនទេណាហើយពីណាមិនធ្លាប់ម្ដាយងុយទឹកឲ្យខ្ញុំមែនទេគ្រប់គ្នាទាំងអស់មិនថាតែអ្នកកាន់ពុទ្ធសាសនាទេអ្នកមិនកាត់ពុទ្ធអ្នកមិនកាន់ពុទ្ធសាសនាក៏ធ្លាប់ម៉ែងុយទឹកឲ្យដែរគឺណានឹងអញ្ចឹងណាខ្ញុំណាសំណោះទេខ្ញុំពេលដែលនឹកឃើញអញ្ចឹងឲ្យស្ដាប់បទអញ្ចឹងទៅឯម្យ៉ាងដែរវិញកាលឯងនៅតូចម៉ែងុយទឹកឲ្យឯងរហូតជួនកាលឆ្លក់ផងអីផងណាខ្ញុំនឹងខ្ញុំម៉ែងុយទឹកឲ្យហើយពេលអញ្ចឹងណាងុយទឹកឲ្យម៉ែវិញហើយអ្នកខ្លះខ្ជិលងុយទឹកឲ្យធម្មតាធ្វើបុណ្យជូនគាត់រៀបចំបោះស្បុកឲ្យគាត់មុនប្រសងចម្រើនប្រជជនហើយដោះលាងខាត់ឲ្យគាត់ឲ្យបានស្អាតខ្ញុំនឹងចឹងខ្ញុំគាត់នៅយូរហើយនៅដើម្បីយើងណាធ្វើការងារដើម្បីយើងហាលភ្លៀងហាលផ្គរហាលក្តៅអីចឹងទៅហើយលវលដើម្បីកូនចៅប្រុសស្រីហើយនឹកឃើញកន្លែងហ្នឹងសង្វេខ្ញុំព្រោះមែនតែនណាអញ្ចឹងម៉ែឪហ្នឹងងុយទឹកឲ្យយើងច្រើនណាស់អាហ្នឹងហើយកុំគិតថាងុយទឹកឲ្យគាត់ម្ដងហ្នឹងរួចគ្នាមិនរួចទេណាមិនរួចទេខ្ញុំពីព្រោះគាត់ងុយទឹកឲ្យយើងច្រើនហើយយើងងុយទឹកម្ដងគិតថារួចអាម៉េចហើយគាត់ងុយនឹងទៀតសោតគាត់ងុយចេញពីចិត្តណាខ្ញុំណាណាមែនងុយឲ្យតែរួចរួចទេគាត់ងុយចេញពីចិត្តតែស្រឡាញ់អីហ្នឹងហើយដោះគ្រប់កលៀតកលោះហើយខ្ញុំហ្នឹងកុំតែកូនតូចធំធំឯងព្រះអង្គបើនៅតូចវិញចាប់ដោះឯណាហ្នឹងពីព្រោះហេតុតែស្រឡាញ់ចឹងនេះខ្ញុំហ៎ហេតុតែស្រឡាញ់ហើយកាត់សម្លេបំពែអីជូនគាត់ផងខ្ញុំណាចូលឆ្នាំហ្នឹងយូរយូរម្ដងអីចឹងទៅកាត់ជូនគាត់មកសម្រាប់ពីសម្រាប់ណាសម្រាប់ទៅវត្តណាសម្រាប់ទៅបុណ្យណាសម្រាប់ទៅការនោះ
ជូនគាត់ទៅគាត់មិនសូវមានពេលទៅរឹសកៅអៅដូចយើងទេងាក់ងាក់សពភីងងាក់ងាក់អដែងនៅឡើងផ្សារទំនើបនោះមិនដូចយើងទេថ្ងៃមុនអាត្មាទៅផ្សារទំនើបឃើញកូនកូននឹងនាំម្ដាយទៅឡើងជិះជាដើរយន្តនឹងញោមហើយគាត់នឹងមិនដែលស្គាល់ឡាចដើរយន្តនឹងញោមណាគាត់ឡើងទៅភ័យដែរចឹងញោមទៅភ័យដែរអានាចដើរយន្តនេះធ្លាប់តែឡើងដោយប្រើកម្លាំងអានេះមិនបាច់ទេគ្រាន់តែឡើងទៅវាដើរទៅអូតូម៉ាទិកអានឹងចឹងញោមអានណោមម៉ែដើរផ្សារទំនើបអញ្ចឹងម៉ែឪនឹងគ្មានពេលទេញោមអើយណាអញ្ចឹងកន្លែងហ្នឹងដឹកឃើញដល់គាត់ទិញជាសម្លៀកបំពាក់ឬក៏តកាត់ជាសម្លៀកបំពាក់ជូនគាត់ផងឯណាអូកណាមធម្មតាទេព្រះអង្គសម្លៀកបំពាក់ម៉ែឪឆ្នាំនេះកំងសិតតែអនឡាញហ្នឹងញោមឥឡូវគេលក់តាមអនឡាញណាខោអាវសម្លៀកបំពាក់អីគេលក់តាមអនឡាញទៅនៅតែជប៉ុនទេគេមិនទាន់លក់តាមអនឡាញមានខ្លះហើយបងមានខ្លះណាអើមានមានគេបង្ហោះដែរបណ្ដៃអាយនិយាយជាវីដេអូដែរអូខ្ញុំលក់ជប៉ុនពណ៌នេះឲ្យស្អាតស័កសមចេះនៅឯនៅឯទេកណ្ដាណឹងជ្រាបចឹងណាខ្ញុំណាណាកូនចៅប្រុសស្រីទាំងអស់មិនថាតែស្ដាប់តាមវិទ្យុក្ដីស្ដាប់តាមអ៊ីនធឺណិតនឹងក្ដីក៏ឲ្យជ្រាបអញ្ចឹងទៅម៉ែងុយទឹកឲ្យយើងច្រើនដងច្រើនសាណាអញ្ចឹងថ្ងៃនោះបានទៅជួបម៉ែងុយទឹកឲ្យម៉ែតែមកខ្ញុំដងទឹកឲ្យច្រើនមកណាហើយកូនចៅប្រុសស្រីទាំងអស់ជួបជុំគ្នាងុយទឹកឲ្យម៉ែឲ្យបានស្អាតបាទឲ្យម៉ែស្លៀកសម្លៀកបំពាក់ថ្មីគេមើលខ្ញុំកណាហើយជូនបាយទឹកគាត់នឹងបត់ជើងសំពះថ្វាយបង្គំតញ្ញោសរីសួស្តីពីគាត់ណាខ្ញុំណាមែនធម្មតាទេណាម៉ែនេះណានឹងព្រះអង្គសម្ដែងថាជាព្រះតើហើយយើងទៅមើលព្រះឯណាព្រះពហេអីណាព្រះពហេជាព្រះហើយតំណាងណាខ្ញុំណាតំណាងព្រះអង្គបរិណិព្វានទៅហើយនឹងគ្រាន់តែជាតំណាងទេហើយយើងទៅគោរពប៉ុន្តែយើងមិនគោរពស៊ីម៉ងទេណាយើងទៅគោរពនឹកកលឹកដល់គុណរបស់ព្រះអង្គមែនតែនទេតាប៉ុន្តែនេះម៉ែឪយើងណាព្រះអង្គឲ្យនឹកកលឹកមែនតែនចំពោះឪពុកម្ដាយហ្នឹងកូនដែលនឹកកលឹកដឹងគុណឪពុកម្ដាយនេះមិនសយុត្តទេញោមចុះណាគុណអានិសង្សបុណ្យបារមីដែលព្រះអង្គបានត្រាស់ជាប្រពុតមកឡើងនេះគឺធំដុំមែនតែនគឺរឿងការដឹងគុណនឹងឯងញោមទំនុកគំរងមាតាបិតានឹងឯងដោយហេតុទាំងឡាយផ្សេងផ្សេងហើយចុះយើងជាកូនចៅប្រុសស្រីនេះណាមិនក៏មិននឹកឃើញដល់កន្លែងហ្នឹង